ូខេសួស្តីអ្នកណាគេខ្លះធ្លាប់ញ៉ាំជ្រក់ជើងមាន់ពីងដែរបាទនេះគឺខ្ញុំមានពីររសជាតិមានអាធម្មតានិងអាហិលពីឥឡូវនេះសាច់ច្រើនណាមកប្រអប់នេះគឺខ្ញុំម៉ៅដាច់ហើយហើយក្នុងនោះគឺហើយអត់ហ្នឹងគឺមានណាខ្ទឹមណាខ្ទឹមហ្នឹងក៏យើងញ៉ាំបានដែរខ្ញុំពួកខ្ទឹមហើយម្ទេសខ្ញីបាទគឺអាចញ៉ាំបានអស់ក្នុងហ្នឹងណាហើយហើយជើងមាន់ហើយនឹងអានេះគល់ដែរគល់ជើងបងប្អូនចាប់អារម្មណ៍អាចមកហាងពីនិយាយបានណា